អូថ្មិចបើកថ្មិចបើកពួកយើងកំងស្ទើងអរលីងដល់ពេលប្តីល្មមអូយមិនដូចជាយកប្តីស្អីទេមើលស្បាយយកឲ្យខ្មៅដូចក្របីជាតិនេះហើយឆាចាទៅឯងស្អាតជាញើប្រមាណមកក៏ដូចព្រាកតោងខៀវជាតិនេះដឹងតែឡើងមែនហើយបើឈឺម្លឹងម្លឹងដឹងការឡើងមែនណាការពីកំមុំស្អាតនោះស្អាតដល់ពេលឈឺទៅនៅសាកែទាំងអស់និយាយពីសម្រស់វិញក៏ចាស់នោះក៏ចាស់បើអីវិញហ៎ឈឺឡើងជ្រុះសក់អីនេះហើយដើរទៅណាមកណាគេហៅតែយីងោលទេអ្នកផាន់មែនណាចាហេអ្នកចំបៃមែនណាចាហើយចុះនេះអ្នកយាយមែនណាចាហើយក្មួយមករោពីណាគេអស្ចារ្យញ៉ាំម៉េចហាអ្នកម៉ៅចាញ៉ាំអ្នកម៉ៅអូយអ្នកម៉ៅអូយមកខាងអូយមកពេញសំខាន់គាត់ជិះញ៉ាំអូគាត់ជិះញ៉ាំអូយជិះឲ្យមិនទៅកំកំម៉េចជិះសួរចាក់មួយអូយអ្នកទៀតបាយគ្នាជើង10ឆ្នាំសោះហើយអត់មានកូនដល់ទៅ2បាយនិយាយពីសម្រស់វិញណានៅក្មេងដដែលនេះបាយគ្នាយូរអ្នកទាំងបាយសុខសប្បាយអត់ហើយមានគ្រួសារនៅហើយអាណាប្តីអាណាកូនអើយកូនស្អីប្តីស្អីហើយមិនក៏មិនមើលមុខនេះចាំតែថ្ងៃឡើងលើមេហ្នឹងហើយពួកឯងទាំង3នាក់នេះកាត់អីអូពួកខ្ញុំកើតរកស្ត្រីដើមរៃដាក់អីក៏មិនចូលដែរហើយអីក៏សម្រាប់ឯងក្មេងស្អាតហើយសេចចាំម្លេះឯងប្រើអីប្រាប់គ្នាផងអូគឺខ្ញុំប្រាសិតបុរាណមេញហេ100គុណរបស់ក្រុមហ៊ុនស៊ូសេងហ៊ូនេះហាអសិតបុរាណមេញហេ100គុណចាពូកែណាសំពីឬឈើធម្មជាតិសុទ្ធ 100% អូយហើយជាបាអីបានខ្លះហើយឯព្យាបាលជំងឺពួកយើងទាំងបីបានអត់បានចាំស្ដាប់ណាអសិតបុរាណមេញហេ100គុណជាបាជំងឺជាច្រើនមុខដូចជាជំងឺស្លាប់មកជំហៀងខ្លួនជំងឺទឹកនោមផ្អែមលើឈាមជំងឺមហារីកគ្រប់ប្រភេទរោគស្ត្រីទូទៅដំគីឈឺចាប់ពេលមករដូវសម្រាប់អ្នកចង់បានកូនខ្សែផ្លូវភេទជំងឺក្រពះពោះវៀនរ៉ាំរ៉ៃឬដងបាក់តលីមួកជាសន្លាក់ដៃសន្លាក់ជើងជាពិសេសប្រើហើយសាច់ចាំស្អាតដូចម៉ែខ្ញុំចង់ពូកែណាចាំបើពួកខ្ញុំចង់បានបើចង់បានឱសថបរានមេញហើយ100កូនរបស់ក្រុមហ៊ុនស៊ូសេងហួរសូមតេតងតាមលេខទូរស័ព្ទនេះឬក៏ឆាតកានផេកលោកគ្រូអសតបារានស៊ូសេងហួរលោកអសតបារាននិងអាហារបំពន់គ្រប់ប្រភេទណ៎ណាខ្ញុំឲ្យពួកឯងម្នាក់មួយអូយនេះជាកដោដដ៏ល្អសម្រាប់ពួកយើងហើយមិត្តភ័ក្តិអសតបារានមេញហេ100គុណខ្ញុំជឿជាក់តើតោះពីញ៉ាំរងហូបតោះតោះនិយាយអញ្ចឹងអ្នកបើកមកជាមួយទេអីអូលោកពុកខ្ញុំគាត់ទៅធ្វើជំនួយអូស្អាតនោះស្អាតតិចទៀតពួកយើងស្អាតដែរហើយតែយើងស្អាតរកប្តីតែហ្មងតាំងពីយើងប្រើអសិបរានមេញហេ100គុណរបស់ក្រុមហ៊ុនស៊ូសេងហួរមករកស្ត្រីរ៉ាំរ៉ៃយើងទាំង3បាត់អស់លលិញហើយសាច់ឈាមយើងភ្លឺថ្លាក្មេងជាងវ័យហើយកម្លាំងខ្លាំងដូចក្របីដល់ពេលដែលយើងត្រូវរកប្តីល្មមគួយចាពុកគួយឯងមិនចៃឮតែគាត់ឈឺអីគាត់ស្លាប់មកជាហៀងខ្លួនពូខ្ញុំអស់សង្ឃឹមហើយកុំអស់សង្ឃឹមគួយមក
ខ្ញុំមើលគាត់យូរហើយដាក់ឯងត្រូវសោះខ្ញុំតរំរេះហេពូនេះក្មួយសាឲ្យគាត់ប្រាអសុបរានរេងហេងអ្នកឯងទេជំងឺស្លាប់មកជំហៀងខ្លួននេះអសុបរានរេងហេងព្យាបាលជាមែនទេពូជាមែនណាក្មួយគេជាច្រើនហើយអាជំងឺស្លាប់មកជំហៀងខ្លួនហ្នឹងហ៎មិនត្រឹមតែប៉ុណ្ណោះក្មួយវាអាចព្យាបាលជំងឺទឹកនោមផ្អែមលើសឈាមឈឺសន្លាក់ដៃសន្លាក់ជើងអ្នកខ្សោយផ្លូវភេទគ្មានកូនអីណាអស់នៅពូមានទៀតក្មួយអសុបរានរេងហេងញ៉ាំតោអាយុវែងគ្មានជាងវ័យការពារជំងឺកាចសាហាវរ៉ាំរ៉ៃដូចជាជំងឺមហារីកដុំគីនិងធ្លាក់សអូជីពិសេសចូលទៅព្យាបាលប្រព័ន្ធការពាររាងកាយឲ្យមានសមត្ថភាពសម្រាប់មេរោគដោយខ្លួនឯងពូមិនមានប៉ោះនៅប៉ោះក្រហមអញ្ចឹងដកគម្របប៉ោះក្រហមនេះឯកទេសព្យាបាលជំងឺស្លាប់មួយជំហៀងខ្លួនដកគម្របប៉ោះខ្មៅនេះជំនួយដល់ផ្លូវភេទទាំងបរិសុទ្ធនិងស្ត្រីអាចជួយឲ្យមានកូនបានណាពូបើខ្ញុំចង់បានធ្វើម៉េចបើចង់បានសុខបរានមេងហេងតាក់ទងតាមលេខទូរស័ព្ទនេះអ្នកស្លាប់មួយជំហៀងខ្លួនកុំតតអស់សង្ឃឹមខលមកមកពុកសាប្រាសុខបរានមេងហេងនេះមើលគេលោជាប្រាទៅក្មួយគេជាច្រើនហើយអាចជំងឺស្លាប់ជំហៀងខ្លួនហ្នឹងហ៎លោកគ្រូសួរសិញហួរបកកែណាមកពុកអាពណ៌ខ្មៅនេះទុកឲ្យពូពូខ្សោយប្រពន្ធរស់រឿងរហូតអូបច្ចៈបើប្រាទាំងពីរមុខចូលគ្នារត់តែបកកែណាក្មួយយកនេះទៅប្រើមួយទៀតហើយចាំពូទិញថ្មីអរគុណពូពុកពុកពុកជាពីជំងឺស្លាប់ជំហៀងខ្លួនហ្នឹងមែនទេពុកដើរបានទេកូនអូខ្ញុំសប្បាយចិត្តណាស់ពុកអកូនណៃអសបរានមិញហេងដែលធ្វើឲ្យពុកខ្ញុំជាពីជំងឺស្លាប់ជំហៀងខ្លួនពុកខ្ញុំសប្បាយចិត្តណាស់ពុកឯងម៉េចខ្ញុំមានរឿងចឹងគេជាមួយឯងតិចមានតែឯងម៉ែវាខ្ញុំហ៎កន្លែងឯងចោលហើយឯងឥឡូវស្រោស្អែកវត្តងវត្តជីងប្រទេសទៅតំពេញយូយូគ្មានឡានកាស្លាប់ឈើរែរមឈួតមយូរ៉ាតកោឈួតមើលវាធំធេងឈួតថ្លៃហាដាច់ប្រែឈួតខ្ញុំតោឯណាឯងចង់តោឯណាក្រែងដេញខ្ញុំឲ្យតោឯបើសាហាវដូចមុនហ្នឹងមិញបាច់តោរែកុំភ្លេចបងបងអាករូបខ្មៅរបស់ក្រុមហ៊ុនមេងហេងនេះបកែហ្មងអូយនិងយ៉ាឥឡូវរៀងស្អាតម្លេះបានអីប្រើប្រាប់តិចមើលចង់បានរៀងស្អាតអីចង់ណាមិនចង់ហ៎ចុះក្រែងថាថត់ដូចជ្រូកប្តីស្រឡាញ់អីប្តីស្រឡាញ់ស្អីថត់ដូចជ្រូកស្អីណែតែយើងថត់ហើយគេមិនស្រឡាញ់យើងទេណូគេទៅមើលស្រីផ្សេងហ៎អញ្ចឹងញ៉ាំដំណាក់សម្រោរៀងរបស់ក្រុមហ៊ុនស៊ូស៊ីងហួរនេះដំណាក់សម្រោរៀងរបស់ក្រុមហ៊ុនស៊ូស៊ីងហួរញ៉ាំស្រោញ៉ាំស្រោហេគេប្រើម៉េចញ៉ាំប្រឹកមួយល្ងាចមួយមុនដែរហើយមកកញ្ចប់ធំហ្នឹងមានម៉ានមួយកញ្ចប់ធំមាន30កញ្ចប់តូចហេសុំមើលកញ្ចប់ក្នុងតិចមើលសាក់មួយសិនស្រួលញ៉ាំហ្នឹងហើយឆ្ងាញ់ទៀតចង់បានរៀងស្អាតញ៉ាំស្រោញ៉ាំស្រោប្រាដំណាប់សម្រោរៀងរបស់ក្រុមហ៊ុនស៊ូសេងហួរខ្ញុំនឹងប្រើខ្ញុំមិនទុកឲ្យដូចជ្រុងចេះទេតើកាលណាយើងរៀងស្អាតស្លៀកអីក៏ស្អាតខលមកមិនដែរអស់ខ្លាំងក្បាលពោះលីងចង់បានរៀងស្អាតមិនប៉ះពាល់សុខភាពញ៉ាំដំណាប់សម្រោរៀងនេះបើដល់ខ្លួនឯងធាត់កុំទុកខ្លួនឯងឲ្យដូចមេជ្រូកខលកំងមកណែសេវាកម្មតិចមើល
បោកគូកយកប្រហែលនេះ5ហូលីយកប្រហែលយ៉ា30បាញ់ម៉ាស៊ីនយកប្រហែល15រោប្រេងម៉ាស៊ីន25មកជលាងឡានយ៉ាងឡាន20000លាងកឡានបានលាងកឡានសោះទូនេះទូអានឹងខ្ញុំចាស់មិញបើកលឿនណាស់ហ៎ណាស់ចិត្តអាចដំណប់ផ្លែឈើលោកគ្រូអសតបរាងលោកគ្រូសេងមូមានអត្ថប្រយោជន៍ជាច្រើនជួយការបត់ជើងសម្អាតកាយណល់ក្នុងផ្ទះពវីជួយយំរក់ដំណន់រក់ក្បាលគូឲ្យប៉ះពាល់សុខភាពឡើយជាប្រសើរសម្រាប់អ្នកទល់មុខអ្នកលើជាតិស្ករជាតិនំតែមក៏អាចប្រើបានដែរនេះប្រើមួយថ្ងៃមួយកញ្ចប់មុនពេលចូលគេងសម្រាប់អ្នកទល់មុខខ្លាំងអាចប្រើក្នុងមួយថ្ងៃពីរកញ្ចប់ក៏បានបងមានការរាក់រូបខ្ញុំកុំបារម្ភព្រោះវាជួយចំអាតកាក់ចំណងជះពីអរគុណបងឯងបានណែនាំខ្ញុំបានទៅជួបជាមួយគ្រូអសតបុរាណសុខសេងគ្រូណាគាត់បានឲ្យតំណផ្លែឈើនោះសុទ្ធល្អល្អមកដល់ខ្ញុំគាត់នឹងបានដាក់ភ្លៀងលោកអូយពីព្រិលព្រិលម៉ែអូននេះមានបានដែរណាភ្លឹបបានកូននេះមួយចិត្តចាក់ចាក់ខ្លាំងកំឡាំងលើខ្ញុំ10ដងបាទបាទបរានបរានហ្នឹងដងយកញ៉ាំទៅគុំមិនអត់មានទេអូនអើថាកវល់នេះអូចង់មកចំណន់អូនឯងអត់មានដែរណាតែកូនហ្នឹងតែមានអាយុ7ឆ្នាំហ្នឹងឯង7ឆ្នាំហ្នឹងអូន7ឆ្នាំ3ណាមួយឆ្នាំ1ពីរ៉ូនីណាអលមយ៉ាងរបស់វាក៏ដូចចំណាប់ផ្លែឈើដែរចាស់ក៏អាចប្រើបានក្មេងក៏អាចប្រើបានវាក៏អាចប្រើបានឈឺក៏អាចប្រើបានតែអាចឲ្យរាងកាយជាបាល់ខ្លួនឯងដល់ខ្លួនឯងនេះគឺជាសត្វបុរាណមេងហេងរបស់លោកគ្រូស៊ូសេងហ៊ូមានឯកទេសជំងឺជឺឆ្លាប់មួយសម្ហៀងខ្លួនជំងឺទឹកនោមផ្អែមលើឈាមជឺសរសៃសម្លាក់ដៃជើងក្រោយផ្លូវភេទជាពិសេសចូលទៅព្យាបាលប្រព័ន្ធការពាររាងកាយឲ្យមានសមត្ថភាពសម្រាប់មេរោគដោយខ្លួនឯងដំណាក់ដំណងតាមរយៈលេខទូរស័ព្ទ0883-2251 095-2857 086-2557 095-3-26 086-3-26097-4641ឬដំណាក់ដំណងតាមទំព័រ Facebook របស់លោកគ្រូស៊ូសេងហួរដំណឹងល្អពេលនេះគឺលោកអ្នកអាចដោះស្រាយបញ្ហាទល់លាមកបានដោយជោគជ័យដោយការទទួលទានផ្លែផ្លាំដែលមិនពិបាកនៅក្នុងការស្វែងរកលោកគ្រូអសតបរាណស៊ូសេងហួរបច្ចុប្បន្នផលិតនៅរុក្ខជាតិអសតដំណាប់ផ្លែឈើផ្លែផ្លាំដែលអាចជួយលោកអ្នកពីការទល់លាមកបាន 100% ពិតមែនវាសម្រក់ខ្លាញ់ក្បាលពោះលាងចិត្តពលដែលស្ទុកច្រើននៅក្នុងខ្លួននិងជួយឲ្យអ្នកបន្តបង់ត្រឹមត្រូវឡើងវិញស្បែកក៏ស្អាតគុណនឹង5លោកអ្នកអាចតាក់ទងរកដំណាប់ផ្លែផ្លាំនេះបានតាមរយៈផេកលោកគ្រូអសតបរាណស៊ូសេងហួរឬតាមរយៈលេខទូរស័ព្ទដែលមាននៅក្នុងវីដេអូនេះលោកគ្រូអសតបរាណស៊ូសេងហួរមានលក់អាហារបំប៉ននិងអសតបរាណគ្រប់ប្រភេទថ្នាំអសតបរាណនេះជួយព្យាបាលជំងឺលើឈាមទឹកនោមផ្អែមខ្សែក្រលៀនស្លាប់មួយចំនួនខ្លួននិងជំងឺផ្សេងៗទៀត
បើសិនជាចាប់អារម្មណ៍សូមដាក់ដំណងលោកគ្រូសុសិង្ហូតាមរយៈលេខទូរស័ព្ទដែលមាននៅក្នុងវីដេអូនេះឬតាមរយៈផេកលោកគ្រូអសតបរានសុសិង្ហូចូលទៅក្នុងប្រព័ន្ធរបស់ YouTube និង VP ថាស៊ូសេងហួរសូមចុច Subscribe និងរកកណ្ដឹងដើម្បីទទួលបាននូវវីដេអូអប់រំថ្មីៗជាច្រើនទៀត